សួស្តីបងប្អូនណាថ្ងៃនេះចេញម៉ោង4មានអីទេដួសទឹកស្រោចបន្លែក្នុងភូមិមានដូចជាដឡងដើមចេកដើមក្រូចដើមអីមានតកួនទុំដាំកំពឹងមេឃភ្លៀងអត់មានភ្លៀងលីងនោះផ្ទីហើយស្ពៃតែស្ពៃអត់ដុះទេដុះតែផ្ទីមានពោតមានអីទៀតណាបងប្អូនចេះដាំទៅក៏បានហូបបន្លែអត់ជាតិគីមីមានអីទេបងប្អូនអើយចេះរៀនដាំដាំទៅនេះ ដើមក្រូចឆ្មាសាំដើមក្រូចឆ្មាបាន3 4ដើមគាត់ដាំដើមក្រូចឆ្មាដើមដលងដើមនេះក្រូចសោចបងប្អូនក្រូចសោចហើយអាវានៅដីនោះមិនមែនតកួនទេណាបងប្អូនដលងដើមដលងយកមកខេត្តកដាយើងនឹងបានពូជមកពីខាងខេត្តកដាលនេះដើមក្រូចដលងដើមម្កាក់ចេះដាំមួយមុខតិចមុខតិច ហើយនេះស្នាដៃកូនពៅកូនពៅដាំបានដើមពោតហើយដើមលពៅឥឡូវលពៅដុះបានប៉ុណ្នេះហើយពោតទុំដាំដែរកូនពៅមកជួយដាំដើមក្រូចឯងកូនពៅមកដាំមានអីទេបងប្អូនអើយទេសភាពស្រុកស្រែវាប៉ុណ្្នឹងសើតឡងទុំដាំដែរអត់ទាន់មានមើមទេបងប្អូនអើយទាំងយ៉ាងម៉េចយ៉ាងម៉ាទេបាច់ស្ពៃដែរតែមេឃអត់ភ្លៀងដួសទឹកស្រោចបែកញើសជោគ មើលមានអីទេសភាពស្រុកស្រែខេត្តតាកែវយើងហ្នឹងមានអីមានដាំក្នុងដីស្រែបងប្អូនអើយមានដាំក្នុងដីភូមិព្រោះយើងអត់មានដីស្រែដីអីធ្វើដូចគេមានដីភូមិចេះឆ្លៀតដាំមួយមុខតិចមុខតិចទៅគាត់បានហូបអត់ជាតិគីមីហើយដើមស្វាយស្វាយទិញគេដឹងពូជស្វាយអីបងប្អូនចេកជួយ like ជួយ share ម្នាក់មួយហ្នឹងបងប្អូនអរគុណច្រើន។